អូឆ្លាតណាស់អឹបលឿនកូនទុកខាងលើវិញហ្នឹងងើបកូនងើបកូនឯងលពឹសពេកអញ្ចឹងតាទៅទុកវិញយកកន្លែងណាទុកកន្លែងហ្នឹងវិញហើយលឿនកូនទៅយកកន្លែងណាទុកកន្លែងហ្នឹងវិញណាអឺអឹបមកអូត្រៀបចូលវិញអូខេទៀតនេះខាងនេះទៀតអូខេអូទៀតកូននេះទៀតនេះនេះទៀតនេះយកចេញមកដាក់ដូចដើមមិញសោះអូខេទៀតនេះកូនបើទៀតអូយទៀតអូយកូនម៉ាក់ឆ្លាតនឹងអូចេះត្រៀបទុកវិញចឹងទៀតណាអូខេទៀតនេះកូននេះមែនអូចាស់មីនឆ្លាតណាស់វើយអូទុកទៀតកូនណាត្រៀបឲ្យស្អាតដាក់ឲ្យចូលណាអូទៀតកូននេះទៀតទៀតតប្រមោទុកកូនអានេះមកទុកទៀតទៀតមកទៀតនេះនេះខាងនេះនេះកូនប្រមោទុកទៀតនេះណូណូរើចាញ់អីទៀតហើយមែនកូននេះប្រមោទុកវិញអឺមកទុកអឹបទុកឲ្យអស់ណាកូនណាអូកូនបើឆ្លាតទៀតកូនទៀតនេះទៀតនេះសភៅទៀតប្រមោឲ្យអស់ឆ្លាតណាស់លោកអើយគេតរៀបឡើងស្អាតហើយតរៀបចូលវិញបាច់ញ៉េតាដាក់ទៀតយកទៀតកូនអានេះដើមវិញណាកូនណាអូកូនបើឆ្លាតណាឆ្លាតខ្លាំងមែនតើលោកអើយគេតរៀបឡើងស្អាតដាក់ចូលវិញមិនណោះមើលមិនយល់រៀបចូលវិញតើយកទៅគេត្រៀបទៅវិញណាកូនណាអូយកូនបើមកថ្ងៃបងមកតគ្នាគឺមានបងបងដែលគាត់មានជាមួយនឹងកម្ពុជាទៀតចាគាត់ចង់បានជាមួយនឹងកម្ពុជាខ្ពស់ហើយមិនត្រឹមតែកម្ពុជាខ្ពស់ហើយបងមកតគ្នាចង់បានជាមួយនឹងឆ្អឹងរឹងមាំការគិតបានលឿនចាជួយសុខភាពឆ្អឹងជួយខួរក្បាលបំផន់ខួរក្បាលអីចឹងណាបងមកតគ្នាចាគឺបងមកតគ្នាអាចមកមើលជាមួយនឹងកម្ពុជាល្អហួរបាននេះទៅមួយរយៈហ្នឹងបងមកហើយល្អហួរលូតលឿនខ្លាំងមែនតែនចាអាយុត្រឹមតែ15ឆ្នាំប៉ុន្តែមានកម្ពុជារហូតដល់ទៅ 1.65មិនណាបងបងតគ្នាចាអញ្ចឹងសម្រាប់បងបងណានេះគាត់ចាប់បានជាមួយនឹងកម្ពុជាខ្ពស់បែបស្តង់ដារ complex ណាជាមួយនឹងហៃកាស៊ុំក្រូគឺល្អមែនតែនសំខាន់គឺឆ្ងាញ់មែនតែនណាបងបងតគ្នាចង់លេបក៏បានចង់ញ៉ាំក៏បានសំខាន់ជាមួយនឹងតម្លៃវិញគឺធូរមែនតែនបងបងអត់ថ្លៃទេប៉ុន្តែជាមួយនឹងគុណភាពវិញកំហុសអាចាមួយកំប៉ុងត្រឹមតែ35ដុល្លារទេបើសិនជាបងបងតគ្នាយក3កំប៉ុងជាសេតចាលូតបានលឿនគឺត្រឹមតែ90ដុល្លារទេចាហើយអ្វីដែលកាន់តែពិសេសសម្រាប់បងបងណានេះគាត់ចង់ធ្វើច្រំណាងចែកចាយគាត់ចង់បានជាមួយនឹងប្រាក់ចំណូលចូលលឿនហើយដែលជាប្រាក់ចំណេញគិបគិបអីចឹងណាបងប្អូនតោះគ្នាអាចចុះឈ្មោះធ្វើច្រំណាងចែកចាយរបស់ល្អហូបបានកាត់ស្តុកជាមួយនឹងថ្នាំប្រកបកម្ពស់ហើយកាស៊ុំក្រូមិនថាបងប្អូនតោះគ្នាកាត់ខែកាត់ខណ្ឌផ្ដាច់ខណ្ឌអីចឹងណាបងប្អូនតោះគ្នាកាត់តំណាងទូតំណាងធំគឺបានជាមួយនឹងកដោលើកទៅចិត្តមែនតើសំខាន់គឺកដោគឺ the best time ដល់បងប្អូនតោះគ្នាចាហើយមួយទៀតកាន់តែពិសេសជាងនឹងទៀតបងបងចាសម្រាប់បងបងណាមិនថានៅកូរ៉េនៅថៃបងប្អូនតោះនេះនៅក្រៅប្រទេសគាត់ចង់ធ្វើចំណាងចែកចាយបងប្អូនតោះនេះអាចធ្វើបានដូចគ្នាចាដូចអីមិនថានៅខ្មែរបងប្អូនតោះនេះសូម្បីតែបងបងនៃគាត់នៅក្រៅប្រទេសគាត់ដូចចំណាងចែករបស់នាងខ្ញុំគឺលក់ដាច់ខ្លាំងមែនតើអញ្ចឹងកុំភ្លេចណាបងប្អូនតោះនេះមិនថាចង់រកស៊ីមិនថាចង់បានជាមួយនឹងកម្ពុជាខ្ពស់កុំភ្លេចជឿជាក់ទៅលើប្រេនរបស់ល្អផ្ទាល់ចាអរគុណបងប្អូនតោះនេះ